មិនហើយ CO លាក់ខ្លួនណែ ខ្លួន ម៉ែម៉ូតូគេគេយកលក់អស់លាក់ខ្លួនធ្វើម្ដងហ៎ CO ហ្នឹងអូគេយកពុនទៅលេង ពុនក៏លែងឥឡូវធ្វើម៉េចទេ ពុនទៅលេងក្បាលចងអោតគូត ចុះល្បីថារឿងខ្មោចលងម៉េចហ៎ម៉េចខ្មោចហ្នឹងគេចាប់បាននៅ ពិតហ្មង ខ្មោចគេចាប់បានអីហ៎ មកចាប់ចូលប៉ុស្តិ៍បាត់ហ្នឹងចា អូបាទឥឡូវយើងកំពុងតែធ្វើកន្លែងបាទកន្លែងកំសាន្តត្រូវហ៎កំសាន្តបងប្អូនបាទធ្វើបាន20%ហ៎ ភពជានិឋានកាហ្វេ កាហ្វេហើយនឹងមីហិលបងប្អូនបាទនៅជាប់ជើងភ្នំដំរីរមៀលបងប្អូនបាទហើយចាំមើលពេលដែលធ្វើហើយចាំយើងគេហៅ pin location ណាតម្លាក់ទីតាំងហើយនេះលោកគ្រូ CO បងប្អូនបាទនៅទៅនេះអត់ចង់ទេទៅនេះអត់ចង់ទេ មេក្រៅពិសេសឡូន ក្រៅវិសេឡូនការងារ free time បាទ freelance ហើយ free អីគេគេហៅ free អីគេណា free អីគេណា ហ៎ free wifi អូ free wifi ហ៎មិនចេះតែសរសេរណា ចេះទាំងស្វានទៀតបកកែខាងស្វាន ខាងស្វានបុក អឺបងប្អូនបាទនេះការដាំចិត្តដយទីទៀតស្អាតណាស់បងប្អូនដាំចិត្តដយបាទហើយនេះកន្លែងយើងលូតទឹកលេងហ៎បងប្អូនបាទអូមានត្រីបងប្អូនត្រីត្រីបងប្អូនយើងក៏លើយើងក្តៅអីចឹងយើងអាចលូតទឹកនឹងលេងបានតែទឹកហ្នឹងតែត្រឹមជង្គង់ឯណាបាក់ជើង តែនិយាយពីអីទៀតទេបងប្អូនបាទបាទឥឡូវនេះខ្ញុំថតមកខ្លួនឯងម្ដងបងប្អូនកុំអោយថាអត់បានថតបាទនេះខ្ញុំដើរមើលមួយជុំបងប្អូនយើងធ្វើបានច្រើនគួរសមដែរបងប្អូនបាទចិត្តហើយហើយតិចទៀតនឹងមានគេហៅថា view មើលស្អាតណាបងប្អូនបាទមានតាំងដើមឈើមានតាំងដើមដូងបងប្អូននេះឃើញអញ្ចឹងមែនទេតែ2 3ថ្ងៃទៀតផ្លែបងប្អូនបាទផ្លែហើយ បាទហើយនេះក៏ដើមដូងដែរបាទដើមដូងទៀតផ្លែស្វាយនេះតែផ្លែអស់ទេវាមានអីអូ OK មានតែប៉ុណ្្នឹងទេបងប្អូនបាទហើយចាំគេធ្វើហើយចាំខ្ញុំថតបន្ថែមទៀតបាទ។